ខ្ញុំបាទណាតសុភាពសូមជម្រាបសួរលោកអ្នកនាងដែលកំពុងស្ដាប់កម្មវិធីព័ត៌មានពេលល្ងាចរបស់ VOD ជាទីមេត្រីមេតិការព័ត៌មានសំខាន់សំខាន់សម្រាប់ថ្ងៃពុធទី15ខែកុម្ភៈឆ្នាំ2017នេះរួមមានរដ្ឋមន្ត្រីក្រសួងការងារឲ្យសមត្ថកិច្ចចាប់អ្នកនៅពីក្រោយកម្មករបាត់ផ្លូវជាតិលេខ 2 ស្លាធរនៅរដ្ឋសារការបង្គាប់ឲ្យសកម្មជនបរិស្ថានបង់ប្រាក់មលត់ 100 រៀលដល់ឲ្យក្រុមហ៊ុនបូមខ្សាច់រួមទាំងព័ត៌មានសំខាន់សំខាន់មួយចំនួនទៀតដែលនឹងជម្រាបជូនលោកអ្នកនាងស្ដាប់ជាបន្តបន្ទាប់ លំដាប់តទៅនេះខ្ញុំសូមជូនព័ត៌មានពិស្ដា កាលពីថ្ងៃអង្គារម្សិលមិញរោងចក្រជុងហ្វៃប្រមាណ100នាក់បាននាំគ្នាបិទផ្លូវជាតិលេខ 2ក្នុងសង្កាត់ចក្រអង្រេក្រោមបន្ទាប់ពីធ្វើការរត់ចោលមិនបើកប្រាក់ឈ្នួលជូនពួកគេក្រោយការបិទផ្លូវនេះមួយថ្ងៃរដ្ឋមន្ត្រីក្រសួងកាងារបានឲ្យសមត្ថកិច្ចតាមអ្នកនៅពីក្រោយប៉ុន្តែសហជីពយល់ថាក្រសួងគួរតែដោះស្រាយបញ្ហាជូនកម្មករជាជាងចោទថាមានអ្នកនៅពីក្រោយនៃការតវ៉ានោះលោកខុតសុគន្ធរាយការណ៍ រដ្ឋមន្ត្រីក្រសួងកាងារជំរុញឲ្យកម្លាំងសមត្ថកិច្ចតាមចាប់មនុស្សមួយចំនួនដែលថាជាអ្នកនៅពីក្រោយករណីកម្មកររោងចក្រចុងហ្វៃបាននាំគ្នាបិទផ្លូវជាលេខ 2នៅសង្កាត់ចន្ទរេក្រមកាលពីម្សិលមិញដោយថាដើម្បីយកមកផ្ដន់ទាទូតាមច្បាប់លោកអ៊ុតសំហេញរដ្ឋមន្ត្រីក្រសួងកាងារបានលើកឡើងបែបនេះក្នុងពិធីសន្និបាតបូកសរុបកាងារដែលធ្វើឡើងនៅព្រឹកថ្ងៃពុធនេះលោកអ៊ុតសំហេញចាត់ទុកថាការតវ៉ាដោយបិទផ្ល
ការបិទថ្ងៃអង្គារម្សិលមិញកម្មកររោងចក្រជុំហ្វៃនៅសង្កាត់ចន្ទរេក្រមខណ្ឌមានជ័យបាននាំគ្នាឈួបបិទផ្លូវជាតិលេខ 2ជាច្រើនម៉ោងដោយពួកគេទាមទារឲ្យថៅកែរោងចក្រដល់ប្រាក់សំណងក្រោយរោងចក្រខ្សែធុនហើយព្រមផ្ដល់សំណងជូនកម្មករតាមច្បាប់ការងារ ប្រធានសហភាពការងារកម្ពុជាលោកអាត់ធុនយល់ថាការដែលលោកអិតសំហេងជំរុញឲ្យសមត្ថកិច្ចចាប់ខ្លួនមនុស្សដែលថានៅពីក្រោយការបិទផ្លូវរបស់កម្មករនោះគឺមិនត្រឹមត្រូវទេដោយលោកជឿថាការតវ៉ាបិទផ្លូវនោះមិនមានអ្នកណានៅពីក្រោយឡើយគឺមកពីពួកគេគ្មានដំណោះស្រាយរឿងការងារលោកអាត់ធុនស្នើឲ្យក្រសួងការងារគូដោះស្រាយសំណងជូនកម្មករឲ្យស្របតាមច្បាប់ការងារដើម្បីបញ្ចប់បញ្ហាជាជាងមិនដោះស្រាយហើយចោទថាមានអ្នកនៅពីក្រោយបែបនេះ การลงจากจุดเชิญคือบัตรรถเจ้าบัตรรถเจ้านั่นเหมือนบัตรลอยกาเต้ควันได้ยิ่งขับบัตรตัวนั้นบัตรได้เพื่อเชิญอัดบ้านจะไปทำจีตามฉบับนั้นยังเรื่องซุ้มการนี้มันมีสมรรถภาพครุกคลานของการจับจุดมุ่งหมายของมอเตอร์ไซค์ทางโน้มมอเตอร์โฟร์ไซค์จุดพวกกรรมกรรมลงได้ใจเร่งบัตรขับมอเตอร์ลีเอจะจับเนี่ยที่ทำเนี่ยยุ่งยุ่งด้วยกันได้ตบบาดด้วยเนี่ยนายยุ่งยุ่งเลยกับเพื่อนกับเพื่อนยุ่งยุ่งกับเพื่อนให้นักอาการอาจจะท้องไปยุ่งยุ
ដែលមានការចោទប្រកាន់ថាបានបំពានច្បាប់ការងារហើយនិស្សិតដែលគ្មានជំនឿព្រោះបានតវ៉ាជាច្រើនខែហើយគ្មានអាជ្ញាធរពាក់ព័ន្ធណាជួយដោះស្រាយបានឡើយ បាត់ក៏ពួកខ្ញុំដឹងថាចូលដល់វិខុសបាត់ណាតែវាគ្មានជំនឿបាត់ខ្ញុំមិនមានអូនស្រីម្នាក់ថាបាត់ខ្លួនអញ្ចឹងបាត់បងការងារគេតែបំពេញការងារអត់ធ្វើការមួយថ្ងៃអ្នកណាទទួលខុសត្រូវអូនវាអញ្ចឹងត្រូវចុះពួកខ្ញុំនេះបំពើខែអ្នកណាទទួលខុសត្រូវចំពោះក្រុមគ្រួសារខ្ញុំណាខ្ញុំគ្រប់គ្រងគិតមើលបំពើខែការហកចុកខ្លៃទៀងខ្លៃភ្លើងខ្លៃទឹកនឹងពេញយើងក៏សុំឲ្យបានគិតមើលកម្មកបបាក់ប៉ុន្មាន ខាងក្រសួងក៏បានខាងណាពាក់ព័ន្ធក៏ដល់ឲ្យចូលខ្លួនមកជួយដោះស្រាយពួកខ្ញុំមកពួកខ្ញុំជាពលរដ្ឋខ្មែរដូចគ្នាសូមមកជួយដោះស្រាយផងពួកខ្ញុំលំបាកប៉ុណ្ណាផលសំភៃឆាយមានកោតទូចខ្ញុំក្រាំមួយទៀតអ្នកខ្លះតវ៉ាឈឺអត់មានលុយមួយដោះស្រាប់មានស្លាមម្នាក់គូបញ្ជាក់ថារោងចក្រជុងហ្វៃមានកម្មករសរុប ធ្លាប់អាហាងថាពួកគេខ្លះបានធ្វើការងារនៅរោងចក្រនោះពី5ឆ្នាំទៅ10ឆ្នាំហើយខ្ញុំខុសសុគន្ធ VOD ភ្នំពេញ
ប្រិមត្តកំពុងស្ដាប់ VOD ជាទីមេត្រី ព័ត៌មានដាច់ដោយឡែកមួយទៀត កាលពីថ្ងៃទី1 ខែកក្កដាឆ្នាំ 2016 តុលាការខេត្តកោះកុង បានដោះលែងសកម្មជនចលនាមេដាធម្មជាតិ 3 នាក់ ឲ្យនៅក្រៅឃុំបណ្ដោះអាសន្ន បន្ទាប់ពីពួកគេ ត្រូវបានតុលាការឃុំខ្លួនអស់រយៈពេល 10 ខែហើយ ទោះទាំងនោះនៅសល់ព្យួរ ដោយមិនសុខចិត្តនឹងសេចក្តីសម្រេចរបស់តុលាការខេត្តកោះកុង មេធាវីការពារក្តីឲ្យសកម្មជនបរិស្ថាន បានដាក់ពាក្យប្តឹងសាទរមកសាលាឧទ្ធរ ដើម្បីឲ្យតុលាការជាន់ខ្ពស់ទម្លាក់ចោលការចោទប្រកាន់ទៅលើពួកគេ ប៉ុន្តែនៅថ្ងៃនេះសាលាឧទ្ធរបានតម្កល់សាលក្រមសាលាដំបងខេត្តកោះកុង ទុកជាបានការដដែល កញ្ញាខាន់លក្ខណារីកា ស្លាតោបានច្រានចោលបណ្ដឹងសាទរបស់មេធាវីការពារក្តីឲ្យសកម្មជនបរិស្ថាន 3 នាក់ដែលប្តឹងជំទាស់នឹងសារក្រមរបស់ស្លាដំបងខេត្តកោះកុងដែលកាត់ទោសឲ្យពួកគេជាប់ពន្ធនាគារហើយបង្គាប់ឲ្យបង់ប្រាក់ពិន័យចូលរត់និងសងទៅក្រុមហ៊ុនបងខ្សាច់កាលពីថ្ងៃទី17ខែសីហាឆ្នាំ2015តុលាការខេត្តកោះកុងបានសម្រេចកាត់ទោសឲ្យសកម្មជនបរិស្ថាន 3 នាក់មានលោកសាន់ម៉ាឡាលោកត្រីសុវិគានិងលោកស៊ីមសំណាងដាក់ពន្ធនាគារម
ទៅនឹងបញ្ជាអ្វីមួយតុលាការនេះបានបង្កប់ឲ្យសកម្មជនបរិស្ថានទាំងនោះបង់ប្រាក់ពីនៃ2លានរៀលចូលរួមនិងបង្កប់ឲ្យសងការខូចខាតទៅក្រុមហ៊ុនដៃរិចអេកសេសចំនួន100លានរៀលនៅថ្ងៃទី15ខែកុម្ភៈនេះប្រធានក្រុមប្រឹក្សាជំនុំជម្រះនៃស្លាវតូលោកសិនវិសាលបានសម្រេចដំណកសាក្រុមរបស់ស្លាដំបងខេត្តកោះកុងទុកជាបានការដដែលដោយសំអាងថា ការសម្ដែងរបស់តុលាការថ្នាក់ក្រោមធ្វើឡើងតាមនីតិវិធីច្បាប់ប៉ុន្តែមេធាវីការពារក្តីឲ្យសកម្មជនបរិស្ថានគឺលោកសំចម្រើនសម្ដែងការសោកស្ដាយចំពោះសេចក្តីសម្រេចរបស់ស្លាវតូទាក់ទងនឹងការប្តឹងជំទាស់ទៅតុលាការកំពូលនោះលោកថាចាំពិភាក្សាជាមួយក្រុមក្តីសិនយើងក្រុមជំនាញយល់ថាក្រុមភិបាលគោក្តីសំដបីនេះសំឡាព្រីសុវិជាសំណាងដែលគ្រាន់តែចុះធ្វើសកម្មភាពតស៊ូមតិហាមឃាត់ការបង្ខិតឡងមកវាមិនមែនជាបទល្មើសដោយការ
ตลาดการสกมายยังคือโชว์แต่เลือกบัญชีปิดหน้าเลือกหายมวยเตี้ยนั่งคืออัดบานสำราญจะไว้ตามเชียร์ไว้แต่จะทอบอกรุ่นไอเดียหายสำคัญผมพอดนั่งคือยืนตายแต่เคยท้าซาลแต่กาเจนฟีตลาดค้าขายแมวคือตายแต่มาเอาโต้คือตายแต่เลยแต่ซาด้วยก่อนจะประดามงวนจึงมลอัดได้ประตูประทอยเตะอัดนั่งยืนดังปีประควรตลาดการสกมายยังเอาหายปัตตาไว้แต่ยืนจ้องนั่งคือยืนจ้องบานจะทอสำราญพลุนไอยืนจ้องประหารจะซาที่หน้าจนท้ายืนอัดบานเข้าด้วยไว้แต่ยืนจ้องประกันเลยยืนกรว
ចូលរួមការពារបរិស្ថានដើម្បីទប់ស្កាត់ការកាប់បំផ្លាញព្រៃឈើប៉ុន្តែសកម្មជនដែលការពារបរិស្ថានបែរជាត្រូវជាប់គុកទៅវិញតើតើនឹងរឿងនេះការពីថ្ងៃទី28 ខែមករាឆ្នាំ2017ក្រុមអង្គការសង្គមស៊ីវិលចំនួន48អំពាវនាវឲ្យស្លាវតបដិសេធសិទ្ធិក្តីសម្រេចរបស់តុលាការខេត្តកោះកុងដែលបង្កប់ឲ្យសកម្មជនបរិស្ថានទាំង3នាក់បង់ប្រាក់100លានរៀលទៅក្រុមហ៊ុនបងផ្សាយនោះថាជារឿងអយុត្តិធម៌ចំណែកលោកអលិចប្រធានអង្គការមេដាធម្ម
ការបោះឆ្នោតជ្រើសតាំងនិងការធ្វើទំនប់វារីអគ្គិសនីនៅតំបន់អរ៉ែងនិងការបងខ្សាច់នៅខេត្តកោះកុងខ្ញុំខណ្ឌលក្ខណៈ VOD ភ្នំពេញ លោកអ្នកនាងស្ដាប់ជាទីមេត្រីនៅថ្ងៃពុធនេះដែរសាលាធរបានបើកសវនកម្មសួរដេញដោលមួយលើករណីសកម្មជនម្នាក់នៅតំបន់បឹងកក់ដោយតុលាការថានឹងប្រកាសសាលិកានៃចុងខែកុម្ភៈខាងមុខនេះក្រោយពីបញ្ចប់សវនកម្ម សកម្មជនបឹងកក់ដែលកំពុងជាប់ឃុំរូបនោះបានអំពាវនាវឲ្យរដ្ឋាភិបាលគោរពសិទ្ធិរបស់ពលរដ្ឋនិងកុំចាត់ទុកពួកគេជាសត្រូវដើម្បីបង្ហាញថាខ្លួនជាមេដឹកនាំល្អរបស់កម្ពុជាលោកពេជ្រចម្រុងរីកា សកម្មជនដេីលីនៅតំបន់បង្កដែលកំពុងជាប់ឃុំនៅពន្ធនាគារបានទទួចឲ្យមេដឹកនាំរដ្ឋាភិបាលកុំចាប់ទោសប្រជាពលរដ្ឋរងគ្រោះជាសត្រូវដោយថាគួរដោះលែងពួកគេឲ្យមានសេរីភាពឡើងវិញក្រោយពីបានផ្ដល់ចម្លើយក្នុងបន្ទប់សវនកម្មសួរដេញដោលមួយនៅសាលាឧទ្ធរព្រឹកថ្ងៃពុធនេះតំណាងសកម្មជនដេីលីតំបន់បង្កអ្នកស្រីទេវនីបានថ្លែងថាការចោទប្រកាន់របស់សាលាការមកលើអ្នកស្រីគឺធ្វើឡើងដោយសារលោកនាយរដ្ឋមន្ត្រីហ
ปัญหาใดทลีชีสตรีเนสไรบรรทออท้ากาได้ตุลาการบรรทอคุมครูนี้คือโดยสารให้พ่อนโยบายจราจรเชียงโดยท้าจมพูกาดในนี้บางขมิ้นอันตรากรมปีโลกนิรันดร์ไตรเตเนสไรก็มันอาจมีสไรเพียบล้างเวงไล่ส้นกับข้าวต้มดอกทุ่มหมกพัดพัดนักน้องตือกาจับตุ๊กเจี๊ยบรอดเจี๊ยบสตรีเบอร์กาฝังเงยกระต่ายเรืออ้ายเจี๊ยบรอดลวนไอ้มันตะโกนดอกเจี๊ยบรอดให้ทบอ้ายเจี๊ยบรอดเลื่อนมันเวตเนื้อเรื่องเทียบกาจับตะท้องนั่นทบอ้ายเจี๊ยบรอดตะเมก ហើយធ្វើឲ្យប្រជាប្រដ្ឋទឹកនេះហើយធ្វើឲ្យប្រទេសជាតិមានការលិចលង់ហើយធ្វើឲ្យប្រទេសជាតិមានភាពអាម៉ាស់នៅខាងអន្តរជាតិនេះហើយគឺជាកំហុសស្ទើររបស់ថ្នាក់ដឹកនាំរបស់កម្ពុជាដែលមិនចាត់ទុកពលរដ្ឋរងគ្រោះជាសត្រូវលោកសឹងសែងករណាមន្ត្រីស៊ើបអង្កេតជាន់ខ្ពស់ផ្នែកសិទ្ធិមនុស្សរបស់សមាគមអាត់ហុកដែលមានវត្តមានក្នុងបន្ទប់សាវនាការនោះដែរបានឲ្យ VOD ទល់នឹងពេលនេះតុលាការមិនអាចស្វែងរកភស្តុតាងដែលបង្ហាញថាអ្នកស្រីទេវនីបានដឹកនាំបង្កឲ្យមានហិង្សានៅក្បែរផ្ទះលោកហ៊ុនសែនកាលពីឆ្នាំ2013នោះទេលោកបន្តថានៅក្នុងបន្ទប់សវនកម្មនៅព្រឹកនេះតុលាការមិនបានយល់ព្រមតាមសំណើរបស់មេធាវីការពារក្តីដែលស្នើឲ្យបង្ហាញវីដេអូក្នុងកាមេរ៉ាសុវត្ថិភាពនៅផ្ទះលោកនាយករដ្ឋមន្ត្រីនោះទេលោកក៏បានចូលរួមអំពាវនាវឲ្យតុលាការទម្លាក់បទចោទប្រកាន់ប្រសិនបើពុំអាចរកឃើញថាអ
ខ្ញុំពេជ្រចម្រុង VOD ភ្នំពេញកំពុងស្ដាប់ VOD ជាទីមេត្រីគណៈបកនយោបាយមួយចំនួនបានបង្ហាញការគាំទ្រកែច្បាប់ស្ដីពីគណៈបកនយោបាយតាមការចង់បានរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនប៉ុន្តែគណៈបកខ្លះទៀតបានជំទាស់ ខ្លឹមសារសំខាន់ក្នុងសេចក្តីព្រៀងច្បាប់ស្ដីពីគណៈបកនយោបាយនេះគឺមិនអនុញ្ញាតឲ្យប្រធានឬអនុប្រធានគណៈបកនយោបាយណាដែលប្រព្រឹត្តបទល្មើសព្រហ្មទណ្ឌមានសិទ្ធិដឹកនាំបកបានោះទេលើសពីនេះទៀតបើប្រធានឬអនុប្រធានគណៈបកណាមួយបានប្រព្រឹត្តបទល្មើសព្រហ្មទណ្ឌធ្ងន់ធ្ងរក្រសួងហាផ្ទៃមានសិទ្ធិប្តឹងទៅតុលាការកំពូលសុំរំលាយបកនោះទៀតផងប្រធានគណៈបកសម្បុកឃុំសង្គមប្រជាធិបតេយ្យលោកម៉មសណងដូបានគាំទ
ចូលគាំទ្របើធ្វើច្បាប់នឹងសម្រាប់កំទេចសង្គ្រោះជាតិនឹងអានឹងចូលគាំទ្របើរត់ជរិតពីព្រោះអ្នកទាំងអស់នឹងទុកអ្នកជាតិតៃអ្នកសហជាតិជាសត្រូវរបស់អ្នកដឹកនាំសង្គ្រោះជាតិមិនគួរឲ្យសង្គ្រោះជាតិនឹងមានដំណើរការតទៅទៀតទេគឺសង្គ្រោះជាតិនឹងគឺជារំលឹករូបមួយធ្វើឲ្យសោកស្ដាយហើយហិនមកហើយយើងច្បាប់ល្អបន្តអានឹងជារឿងមួយប្រធានគណៈបកផ្នែករូបរួមជាតិលោកយឹកប៊ុនឆៃក៏គាំទ្រចំពោះការធ្វើវិសោធនកម
ียบรวิ่งปากการนำนักหนึ่งปั้นอยู่บ่ายเซ็งเซ็งเตียบในจิตใจเนี่ยนะเดี๋ยวเพียจิตปัญญาสำคัญเลยจะลองมาอยู่คืนเนี่ยจะอ่านเวทนั้นคือชามันเป็นสมาธิสิ่งนี้หรือเรื่องเนี่ยเรื่องนาคือเรื่องทอมดูเนี่ยกรอยเป็นนาจิบับเวทีออกสุดเนี่ยกรอยเนี่ยเรื่องเนี่ยดูเนี่ยทอมเป็นเวทีต้องออกเนี่ยเรื่องกรมจิบับต้องออกเนี่ยสมุยนั่งออกเรียนต้องตาที่เท่วันเราลองมาอยู่คืนเนี่ยจะเปลี่ยนเคยเนี่ยเรียนปัญญาคลาสนั่งการระบบจิบับนั่งหาโดยเฉยแน่นอนเปียกกันหน้าปลาสมปอนดำใบประจีนทับไตลูกเปิ้ลกี้ความตรอพองนั่งมันความตรอพองยังยังแหละค
ខាងពីរណាទី1បើដឹងតែខ្ញុំធ្លាក់ខណ្ឌប្រទេសមួយដែលមានច្បាប់ត្រឹមត្រូវច្បាប់មានសិទ្ធិភាពអាចអនុវត្តទៅលើមនុស្សទូទៅអញ្ចឹងខ្ញុំគ្រប់ប៉ុន្តែខ្ញុំស្ថានភាពស្រុកខ្មែរហ្នឹងគឺច្បាប់វាមិនមានតម្លៃជាសកលវាមិនអាចអនុវត្តទៅលើមនុស្សទូទៅអញ្ចឹងយើងខុសឬក៏ត្រូវហ្នឹងគឺវាអាស្រ័យទៅលើគេពួកអីខុសឬក៏មិនខុសរបស់យើងហ្នឹងវាមិននៅលើយើងទេនៅលើបកិថាណាចំណែកអ្នកនាំពាក្យគណៈបកប
ដែលមានចេតនាមិនល្អដើម្បីរាំងខ្ទប់ដៃគូប្រគល់របស់ខ្លួនផ្ទុយពីរដ្ឋធម្មនុញ្ញសក្តីពេញច្បាប់នេះគឺមានចេតនាមិនល្អទេគឺព្យាយាមបំពេញបង្ខាខាំងឬមួយក៏ទាត់ចោលមិនឲ្យដៃគូចូលរួមប្រកួតប្រជែងដោយស្មារតីភាពណាហើយទីទៀតវា ប៉ះពាល់ទៅដល់ស្មារតីនៃរដ្ឋធម្មនុញ្ញដែលបានចែងនៅប្រទេសកម្ពុជាជាប្រទេសមួយដែលប្រកាន់គោលការណ៍ជាតិតៃសេរីពហុបកនេះកាលណាយើងបង្កើតច្បាប់មួយដែលតឹងតែងដែលសំខាន់ដែលមានទម្រង់បែបគម្រាមកំហែងមកធ្វើទុកបុកម្នេញបែបនេះគឺជាប្រការមិនល្អទេសម្រាប់ស្មារតីអនាគតនៃប្រទេសជាតិតៃនៅក្នុងប្រទេសកម្ពុជាបានប្រធានគណៈកម្មការជំនាញនៅរដ្ឋសភាមកពីគណៈបកសង្គ្រោះជាតិក៏បានទីមទីឲ្យពន្យាការ ច្បាប់ដ៏ចម្រងចម្រាស់មួយនេះដោយដឹងថាច្បាប់នេះជាគោលដៅចង់រំលីគណៈបកប្រឆាំងធំជាងគេនេះប៉ុន្តែអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានបានប្រាប់ ទៅលើលោកសំរងស៊ីប៉ុន្តែលោកសំរងស៊ីបានប្រកាសលាលែងពីប្រធានគណៈបក្សសង្គ្រោះជាតិមុនច្បាប់នេះចេញទៅទៀតដែលអ្នកវិភាគយល់ថាធ្វើឲ្យបកកណ្ដាលអំណាចដាច់ការព្រៃមិត្តកំពុងស្ដាប់វីដីជាទីមេត្រីព័ត៌មានដាច់ដោយឡែកមួយទៀតក្រោយពីមានការកែទម្រង់ជាបន្តបន្ទាប់នៃការអនុវត្តប្រជាធិបតេយ្យនៅថ្នាក់ក្រោមជាតិហើយគណៈកាបោះឆ្នោតឃុំសង្កាត់អាណត្តិទី4កាន់តែខិតជិតមកដល់នោះរដ្ឋាភិបាលបានសម្រេចទម្លាក់ការដ
tam trus day, tai ka at the wat, at prechom nang ka lu bat chan, lukon sri wat, rika. Rotapibal Cambodia ban some right to mleka dos rai ban dung krau propon to laka, the peponton and capital seva satirana, nang ka krokrom rot the baltanak crown chit the can knack crown. Let had a bay bank chim new top chet of opera chiporon and mulatan to look capital seva about rot. ក្នុងអនុក្រឹត្យចុះថ្ងៃទី8កុម្ភៈដែលវារីតទៅតែទទួលបានរដ្ឋាភិបាលបានដឹងថាខ្លួនបានសម្រេចបង្កើតការិយាល័យប្រជាពលរដ្ឋនៅរដ្ឋបាលថ្នាក់ក្រោមជាតិក្នុងភារកិច្ចទទួលស៊ើបអង្កេតនិងសម្រុះសម្រួលដោះស្រាយវិវាទនៅរដ្ឋបាលថ្នាក់ក្រោមជាតិពាក់ព័ន្ធទៅនឹងបណ្ដឹងនៃការផ្ដល់សេវាសាធារណៈរបស់រដ្ឋរួមទាំងបញ្ជូនបណ្ដឹងដែលមិនស្ថិតនៅក្នុងដែនសមត្ថកិច្ចរបស់ខ្លួនទៅស្ថាប័នពាក់ព័
ប្រជាពលរដ្ឋរាជធានីខេត្តនិងការិយាល័យក្រុងស្រុកខណ្ឌ ប្រធានលេខាធិការដ្ឋាននៃគណៈកម្មាធិការជាតិសម្រាប់ការអភិវឌ្ឍតាមបែបប្រជាធិបតេយ្យនៅថ្នាក់ក្រោមជាតិលោកសកសិដ្ឋាមានប្រសាសន៍ថាការសម្រេចផ្ទៃនេះគឺបន្ទាប់ពីមានការដកពិសោធន៍ជាង 6 ឆ្នាំនៃការបង្កើតការិយាល័យច្រកចេញចូលតែមួយហើយឃើញថាប្រសិទ្ធភាពនៃការបង្កើតនោះគឺអាចឆ្លើយតបទៅនឹងបញ្ហារបស់ប្រជាពលរដ្ឋលោកបន្តថាការិយាល័យនេះនឹងមានសមត្ថកិច្ចក្នុងការដោះស្រាយចំនួនរវាងរាស្ត្រនិងរដ្ឋ ទិជាយ៉ាងណាលោកថាការបង្កើតការិយាល័យទទួលបណ្ដឹងថ្មីនេះមិនមានប្រសិទ្ធភាពក្នុងការទទួលខុសត្រូវលើវិវាទដីធ្លីដែលបានកើតមុនពេលដែលការិយាល័យនេះត្រូវបានបង្កើតនោះទេដោយសារតែវិវាទដីធ្លីដែលកើតឡើងមុននោះមានមួយចំនួនធំត្រូវបានធ្លាក់ទៅកាន់ស្ថាប័នជាតិក្នុងការដោះស្រាយរួចហើយ នាយករដ្ឋបាលសម្ព័ន្ធគណៈនៃសង្គមលោកសនជ័យយល់ថានេះជាជំហានមួយថ្មីបន្ថែមទៀតរបស់រដ្ឋាភិបាលសម្រាប់បំពេញនូវតម្រូវការរបស់ប្រជាពលរដ្ឋតែលោកនៅមានការបារម្ភពីប្រសិទ្ធភាពនៃការអនុវត្តយន្តការនេះដោយសារតែថវិកាដែលបានរៀបចំនៅថ្នាក់ក្រោមជាតិនៅមានកម្រិតមួយដែលនៅទាបនៅឡើយ
ចង់ឲ្យរដ្ឋាភិបាលពិនិត្យមើលទៅលើបទពិសោធន៍នៃការអនុវត្តកន្លងមកដូចជាការយឡៃច្រកចេញចូលជាមួយដែលគេបានធ្វើកិច្ចការល្អបានអញ្ចឹងត្រូវតែជារបៀបរយៈមួយដែលពិនិត្យមើលទៅលើការងារកន្លងមកតាមរបស់តែលឲ្យច្រកចេញចូលជាមួយហើយជាពិសេសបើសិនជាថាវិការជាតិដែល ទៅរដ្ឋបាលខ្ញុំសពថ្ងៃនេះខ្ញុំមិនមានជំនឿថាមានប្រសិទ្ធភាពយូរអង្វែងទេបើវាមានប្រសិទ្ធភាពវាមានរយៈពេលខ្លីណាជំនាញខាងអភិបាលកិច្ចលោកបណ្ឌិតច័ន្ទវិបុលលើកឡើងថាយន្តការនេះគឺធ្វើបានល្អទៅតាមទ្រឹស្ដីតែសម្រាប់ការអនុវត្តវិញលោកមើលឃើញថានឹងមានការប្រឈមច្រើនលោកលើកឡើងបែបនេះដោយថាអត្តចរិតរបស់មន្ត្រីដែលយល់ថាខ្លួនជាមេរបស់ប្រជាពលរដ្ឋហើយបាត់ពិសោធន៍របស់គណៈនាយកភាពពីមុនគឺមិនសូវ
ទីទៀតគឺការមិនដោះមិនដាល់ទៅដល់ប្រជាពលរដ្ឋឲ្យបានយល់ច្បាស់អំពីយន្តការនៃទូនទីរបស់ប្រជាពលរដ្ឋហើយនឹងកត្តាបកិច្ចរបស់រដ្ឋាភិបាលហើយនៅក្នុងនេះគេបានទៅស៊ីនៅក្នុងក្របខ័ណ្ឌនេះគេហៅថាវគ្គដំណោះស្តីពីពលរដ្ឋជានិងអ្នកជាតិប្រកាសហើយទី3ទៀតគឺគឺបង្កើតយន្តការជំនួយដើម្បីធ្វើការជ្រើសរើសមន្ត្រីរាជការដែលមានចរិតលក្ខណៈអ្នកដែលស្រឡាញ់អំពីគេហៅថាវិមជ្ឈការហើយនឹងវិសាមជ្ឈការន
ពលរដ្ឋនៅរដ្ឋបាលថ្នាក់ក្រោមជាតិនេះនឹងត្រូវបានរដ្ឋាភិបាលរៀបចំបង្កើននៅទូទាំងប្រទេសឲ្យបានមុននឹងឡាយឆ្នាំ 2017នេះខ្ញុំហ៊ុនសេរីវត្តVOD ភ្នំពេញ លោកអ្នកនាងស្ដាប់ជាទីមេត្រីរីឯធនីគារជាតិនៃកម្ពុជាអនុវិញបានប្រាប់ឲ្យគ្រឹះស្ថានធនីគារនិងហិរញ្ញវត្ថុបញ្ជាក់អត្តសញ្ញាណខ្លួនថាជាគ្រឹះស្ថានឯកជនមិនមែនជារបស់រដ្ឋបន្ទាប់ពីនាយករដ្ឋមន្ត្រីប្រមានបិទការពីសប្ដាហ៍មុនសេចក្តីប្រកាសព័ត៌មានរបស់ធនីគារជាតិកាលពីថ្ងៃទី14ខែកុម្ភៈឆ្នាំ2017បានបញ្ជាក់ជាថ្មីទៀតថាគ្រឹះស្ថានធនីគារនិងហិរញ្ញវត្ថុជាគ្រឹះស្ថានឯកជនហើយក
nâng sma cùng micro hệ răng vật thọ Campuchia nơi ngay tì bàm buôn thái công phẹt chăm bì bòn lắp bàm bí ban đầm rời ai át vọt với thiên ca chia bằng toán chùm luôn bàm môi chùm nót đôi chia bằng thèm lơ xlạ dì hào rộng bọc luôn nơi bịa thà Kristan ai kịch chún nâng bằng hành xlạ xa nhà bịa ní nơi tì tăng xóm xọp nông xlạ ca rộng bọc luôn đã ạ tệ thị chún ngay mưa khơn chị đàm កាលពីសប្តាហ៍មុនលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានព្រមមានបិទស្ថាប័នមីក្រូហេរញ្ញវត្ថុណាដែលលោកចាត់ទុកថាមិនបានអប់រំអ្នកខ្ចីប្រាក់ឲ្យយល់ច្បាស់ពីរឿងបំណុលរបស់ឯកជនហើយអាចមានការភ័ន្តច្រឡំនិងបំណុលរបស់រដ្ឋដោយទំនងខ្លាចប៉ះពាល់ដល់មុខមាត់គណៈបកកណ្ដាលអំណាចបាទលោកអ្នកនេះស្ដាប់ជាទីមេត្រីព័ត៌មានជាតិនៅពេលនេះចប់តែប៉ុណ្ណេះបន្តពីព័ត៌មានអន្តរជាតិលោកអ្នកនៅបានស្ដាប់បទវិភាក់
ដោយសារយន្តការប្រជាធិបតេយ្យទេ VOD ព័ត៌មានឯករាជ្យ ព័ត៌មានអន្តរជាតិនៅពេលនេះជម្រាបជូនដោយលោកពៅមេតា ព័ត៌មានអន្តរជាតិមុនដំបូងយើងចាប់ផ្ដើមពីករណីនៃការសម្លាប់បងប្រុសលោកគឹមចុងអ៊ុនគឺលោកគឹមចុងណាននៅក្នុងប្រទេសម៉ាឡេស៊ី មានសេចក្តីរាយការណ៍ចុងក្រោយនេះបានបង្ហាញថាស្ត្រីពីរនាក់ដែលគេសង្ស័យថាជាអ្នកដាក់ថ្នាំបំពុលសម្លាប់បងប្រុសលោកគឹមចុងអ៊ុនមេដឹកនាំកូរ៉េខាងជើងនៅប្រលានយន្តហោះនៅកូឡាឡាំពួរនៃប្រទេសម៉ាឡេស៊ីនោះគឺបានស្លាប់ដោយអាកំបាំងទីភ្នាក់ងារសារព័ត៌មានជប៉ុនខ្យូដូបានរាយការណ៍ថាស្ត្រីជាជនសង្ស័យទាំងពីរនាក់នោះត្រូវបានគេសម្លាប់ហើយនៅក្នុងសេចក្តីសង្ខេបព័ត៌មាននោះខ្យូដូមិនបានបញ្ជាក់លម្អិត ថាអ្នកណាជាអ្នកសម្លាប់ហើយសម្លាប់ដោយរបៀបណាសម្លាប់នៅពេលណានោះទីបណ្ដាញសារព័ត៌មានកូរ៉េខាងត្បូងធីវីជូសុនបានរាយការណ៍ថាលោកគឹមចុងណាមបងប្រុសរបស់លោកគឹមចុងអ៊ុនមេដឹកនាំកូរ៉េខាងជើងត្រូវបានគេដាក់ថ្នាំបំពុលនៅប្រលានយន្តហោះកូឡាឡាំពួរដែលគេសង្ស័យថាធ្វើឡើងដោយស្ត្រីជនជាតិកូរ៉េខាងជើងជាចារកម្មរបស់កូរ៉េខាងជើងពីរនាក់ ប្រធានការិយាល័យស៊ើបអង្កេតបទឧក្រិដ្ឋនៃនគរបាលម៉ាឡេស៊ីនៅរដ្ឋសេឡាកូលោកហ្វេតឌីលអាមេតបានថ្លែងប្រាប់ទីភ្នាក់ងារសារព័ត៌មានរយទ័រថាលោកគឹមចុងណាមបានហៅឲ្យគេជួយនៅប្រលានយន្តហោះនៅកូឡាឡាំពួរពេលមានស្ថានភាពធ្ងន់ធ្ងរវិលមក
hai đồng bông lai kê dục tới xung cư nơi clinic, nơi nông pro liên dân hoa nụ. Bọn tay mình miên sẽ thân hợp thu xả, tớ bình chôn tới xung cư nơi môn tí bệt nơi bài nụ. Bọn tay bông pro lô kim chung ôn rụng nỉ. Bạn sạp nơi bê bình chôn tới căn môn tí bệt, cứ sạp nơi lưu rực dân nơi tạm phở. Chúng mình bỏ ra miên này ca sạp bông pro rô bó lô kim chung ôn mê được nôm đạch ca nơi cổ rê khăn chương nỉ. Mình toàn miên bỏ ra miên pro tạc cam chế phở ca nà mùi. Pi cô rê kháng chương nửa lời, và tôi bây chỉ miên bỏ ra miên sắp xa trên Pi Saharot Amerik, chứ bọn, nâng cô rê kháng thủ bụng, rùm chỉ môi bỏ ra miên nơi Malaysia gọt đào. Bỏ ra miên ảnh trả chiến môi tiết sẽ đầy Pi ca bùng rít sẽ mắt tập hiệp, nơi dân hoa hơn nơi sẽ một, nâng nơi lửa cả, rô bọc bỏ tỷ chân. Bỏ bọn sắp xa rô bọc rốt chân bàn bánh chạy nơi thang ngay bốt tí đọc răm đi thẻ, dân hoa sẽ một thông chiến kê bóng phốt nơi lơ bị phục lục, nâng riêp chom rôi hỏi. Rồi nâng thơ ca hoa hở, chỉ lực đồng bụng, nơi vẹn con đa cho năm Pi Pon đọc rộng Pi Ni. Sa bò ra miên rốt chân bàn bình chạy thai dân hoa sở một, đài miên lật tập hiệp, hoa hở tiếng nơi lưu cục, nâng nơi nông tực nú. Cư bàn xa là bông ca Pi Thái Ti đọc mùi, đó Thái Ti đọc buôn khai công phẹt cho năm Pi Pon đọc rộng Pi. Hai tù tù bàn chục chỉ, nông đồng nào ca phở lật, nơi tì krong phía kháng thơ bông này bờ tế chân, cư tì krong xu hải. Đại đồng nào ca này chấp đàm phở lật ní cư chấp đàm tăng Pi khai cả cả đà, cho năm Pi Pon đắp rả mùi. À nhà thô chân bàn bình chạy thai dân hoa nụ, cư bóng hành khu luôn chế phở cả, nơi bẹc cả đà cho năm Pi Pon đắp rả mùi. Krom nẹ phở lật rô bò rọt, cư krom xa hạ prọt tế bát ca ụ xa hạ cam chương tực rô bò chân. Thả lành prap tì phở nẹ nghe xa bò rả miên rọt chân xin hô thả, dân hoa ê chi prả mùi rồi, miên prò vãnh xam sắp rả mùi mạch. Nâng miên sạp 38 km. Anu Pra Thiên Krook Rông Tu Tư Rà Bò Saha Pra Tây Bát Ka U Saha Kam Chương Tức Rà Bò Chân Lô Kinh Rù Càng Ban Thái Thả Ní Cư Chia Dân Hoa Sơ Một Đại Thông Chiên Kê Bông Phót Nơi Lơ Pi Phúc Lô Cư Tùm Hôm Bô Inh Pram Pi Rôi Sam Sấp Pram Pi Lô Thả Ka Rà Chà Na Dân Hoa Ní Lạng Cư Ách Pra Tây Bát Ka Nông Ka Pôn Lút Lương Chai Prì Nâng Pê Sơ Cạ Cảm Chui Sơn Kru nơi nông sản mất cỏ bản. Chân cư chia bộ tế mô hà ảm nai tí pi nơi lơ bị phục lục, bằng tốp Pi Saharot Amerik. Hai công phong tại khách khom prăng prảnh, phong rừng nai bạch chay kỳ tế rô bọc luôn, đàm bay bộ năng bộ chênh chi môi Saharot Amerik. Bộ ra miên ảnh trả chiếc trong cao dương mục tam đàn Pi đồng nai ca cục krong rô bọc bộ thị nế thập đầy Philippines, lục đu tử tỷ. Bộ thị nế thập đầy Philippines, lục rô trí cô đu tử tỷ. Thay nơi thay bút nít thẻ, lưu quam trô rốt môn trây cổ xuống bà rì thàn. Đại bàn xâm rạch lục châu kịch xa nha chi mùi krom hôn rục rô rải. Bà màn chít mùi phía bầy, đại bằng co phòl bạc bòl đòl ca áp hiệp vọt chít từ thay ảnh ạc cụt. Lưu rô trì cô đu tư tê màn thay nơi thẻ, rốt môn trây cổ xuống bà rì thàn. Nâng thôn thiên thô mà chít, cư lục xây rì kì na lô bạch màn thay nơi thẻ. กรมหุ้นรุกโรคไร้มวยจำนวนกำปองตายบำเพ็ญปฏิฐานให้ลูกไส้บานประเมินตั้งปีลางการดำเนินเพลียมเพลียมการปีคายมิถุนาชนำปีปอนดับประมุยท่าโปรตีจิตอาจนั่งดำเนินการเติมหมกหมันดอยมันจำบัดรุกโรคไร้หนุตีลูกไส้โลกไปบานทลายการปีไทยอังกฤษแห่ลูกไส้บัญชีเอาลูกเจ้ากิจสัญญาจิมวยกรมหุ้นรุกโรคไร้จำนวนเจ็บสปรัมได้กำปองอนุวัตกิจโปร่งเปลี่ยนในการรุกโรค ลูกไส้บ้านบัญชีท่ากาบัญชีเอาลูกเจ้าหนีดาวิบัญชีแฮดพอลแท่ดาวิซากรมหุ้นเตียงหนูกรมปงแต่เทเวสกรรมอภิบเนรดัมบอนกุดกงตึกเฮยไอหนังปะปอลดาวกุนอภิบตึกหนังกาบกุดกงตึกตือให้อนาคตวิทยาประกาศจะนั้นชนะหมกนี้ รอบทอมมนุษย์ในฉบับกัมพูรบกัมพูชีเตรียมบ้านแนวนโยบายทวีสัตว์นักการจราจรเลือกหนึ่งฉบับคลาสติสบ้านบังการลานพลิมพลิมตามการจองบานรบกแนวนโยบายหรือจอมปีสถานการนโยบายต่างๆปัจจัยแนวคลอมือมุ่ยจำนวนอ้างทาการกายฉบับกันลอหมกนี้หากบานกาปีอำนาจนักบำราประโยชน์กันนักประจราจรเชียงประโยชน์เจียดรอฮุดแนววิพีคลาท้าจีการกัดกบาลดำเริงมุ่ง ในเปกาบอชนาวจิตมกดอนนี้ลูกคนแสนบ้านจุมรุ่งอ้อยดำนางรีฮรบอลูกทวีวิสาวตนกรรมฉบับคณะปะนโยบายได้ฉบับนุบ้านประดอลอำนาจนอตตลาการกัมพูล
អាចរំលីគណៈបកនយោបាយបានបើពួកគេបំពេញទៅលើខ្លឹមសារនៃច្បាប់ថ្មីនេះបាទតុលាការមិនអាចក្រៀតអាចរំលីគណៈបកនយោបាយបានវានឹងប៉ះពាល់អ្វីខ្លះដល់ជនការពង្រឹងប្រជាធិបតេយ្យនៅកម្ពុជាលោកញឹមសុខនរៀបរៀងបទវិភាគនេះ រដ្ឋធម្មនុញ្ញនៃប្រជាជាតិកម្ពុជាត្រូវបានព្រះមហាក្សត្រឡាយផ្អស់លេខាឲ្យប្រើប្រាស់តាំងពីឆ្នាំ1691មានត្រាមួយចំនួននៃច្បាប់កម្ពុជានេះបានធានាពីសិទ្ធិសេរីភាពបញ្ចេញមតិសិទ្ធិធ្វើនយោបាយបែងចែកអំណាចដាច់ពីគ្នារវាងអំណាចទាំងបីមាននីតិបញ្ញត្តិនីតិប្រតិបត្តិនិងតុលាការមានត្រា 56ចែងថាប្រជាជាតិកម្ពុជាអនុវត្តគោលនយោបាយសេរីពហុបកបើទោះបីជារដ្ឋធម្មនុញ្ញមានអាយុកាល20ឆ្នាំហើយក៏ដោយតែអ្នកខ្លាំមើលអះអាងថា អ្នកតាមដានមួយចំនួនមើលឃើញថាច្រើនឆ្នាំមកនេះរដ្ឋធម្មនុញ្ញត្រូវបានគេធ្វើវិសោធនកម្មច្រើនដងនិងច្បាប់ខ្លះទៀតបានកើតឡើងជាហួសហែក៏ប៉ុន្តែពួកគេថាលទ្ធផលទាំងនោះធ្វើឡើងការពារតែប្រយោជន៍គណៈបកមិនបានជំរុញល្បឿនវិជាធិបតេយ្យទីរហូតអ្នករិះគន់ខ្លះថាអ្នកនយោបាយបាននាំគ្នាធ្វើច្បាប់តាមរូបមន្តកាត់ក្បាលដំរើមុខ ដូចជាការធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញបន្ថែមនៅឆ្នាំ2009អំឡុងជាប់ពាក់នយោបាយក្រោយការបោះឆ្នោតអាណត្តិទី3រវាងគណៈបកប្រជាជនកម្ពុជានិងគណៈបកហ្វុនស៊ិនប៉ិចធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញពី2ភាគ3ត្រូវ51មួយវិញដោយមានគណៈបកសំរងស៊ីចូលរួមធ្វើច្បាប់ឯកភាពសម្រាប់បណ្ដេញសម្ដេចក្រុងព្រះចេញពីប្រធានគណៈបកហ្វុនស៊ិនប៉ិច នេះមិនទាន់រកបញ្ចូលការធ្វើច្បាប់ដ៏ជំរងចម្រាស់ផ្សេងៗទៀតដែលគ្មានតំណាងរាជគណៈបកប្រឆាំងចូលរួមអនុម័តដោយជាច្បាប់សហជីពច្បាប់គ្រប់គ្រងអង្គការសង្គមស៊ីវិលច្បាប់ស្ដីពីលក្ខន្តិកៈរបស់ចៅក្រមនិងពរិញ្ញាជាដើមជាថ្មីម្ដងទៀតអំឡុងជិតដល់ថ្ងៃបោះឆ្នោតឆ្នាំ2017និង2018លោកនាយរដ្ឋមន្ត្រីហ៊ុនសែនបានជំរុញឲ្យរដ្ឋសភាធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយដ៏ជំរងចម្រាស់មួយទ
សេចក្តីស្នើច្បាប់ដែលធ្លាក់ដល់ដៃរដ្ឋសភាហើយនោះបានបើកផ្លូវឲ្យក្រសួងមហាផ្ទៃនិងតុលាការអាចផ្អាកឬក៏រំលាយគណៈបញ្ញយោបាយណាមួយចោលក៏បានប្រសិនបើគណៈបញ្ញយោបាយនោះបំពេញទៅលើច្បាប់ថ្មីនេះមិត្រា 8 មន្ត្រីបង្កើតកម្លាំងប្រដាប់អាវុធនិងមន្ត្រីធ្វើការញុះញង់ដែលអាចនាំឲ្យបែកបាក់ជាតិតើការកែច្បាប់ឲ្យតុលាការមិនអៃក្រិចអាចរំលាយគណៈបញ្ញយោបាយបានប៉ះពាល់ដល់ប្រជាធិបតេយ្យទេនយោបាយបានអង្គការឃ្លាំមើលការបោះឆ្នោតខំហ្វ្រេលោកកុលបញ្ញាលើកឡើងថាប្រទេសដែលប្រកាន់ប្រជាធិបតេយ្យលោកថាគេធ្វើច្បាប់បើកទូលាយធានាដល់សេរីភាពបញ្ចេញមតិនិងសិទ្ធិធ្វើនយោបាយដោយស្មើភាពគ្នា លោកកុលបញ្ញាវិភាកថាបើវិនិច្ឆ័យពីក្រុមសារនៃសេចក្តីស្នើច្បាប់និងឯករាជ្យភាពរបស់ប្រព័ន្ធតុលាការលោកថាច្បាប់នេះហាក់បានຕົកឱកាសឲ្យមានការបកស្រាយច្បាប់ដើម្បីដាក់សម្ពាធទៅលើគណៈបញ្ញយោបាយដែលបានចូលរួមប្រកួតប្រជែងការបោះឆ្នោតមិនឲ្យមានលទ្ធភាពប្រកួតប្រជែងបានស្មើភាពគ្នាទីនិងថាបានប៉ះពាល់ធ្ងន់ធ្ងរដល់ដំណើរការប្រជាធិបតេយ្យនៅកម្ពុជា បើតាមលោកកុលបញ្ញាការចែកមិនអោយគណៈបញ្ញយោបាយធ្វើអបគុំនិងបង្កើតកម្លាំងប្រដាប់អាវុធលោកថាជារឿងត្រឹមត្រូវដែលលោកថាមិនងាកឆ្ងាយពីកន្លងប្រជាធិបតេយ្យក៏ប៉ុន្តែលោកថាចំណុចដែលចែងពីការដាក់ទោសកំហុសពីការប៉ះពាល់ដល់សន្តិសុខនៃរដ្ឋនិងញុះញង់ជាដើមលោកវិភាកថាជាចំណុចគួរឲ្យព្រួយបារម្ភនៃការប្រកួតប្រជែងដោយដំណាភាព ឯកឡាមកយើងឃើញមាននយោបាយអ្នកណារឿងមួយចំនួនត្រូវបានដាក់ពន្ធនាគារនិងការបកស្រាយរឿងតែប្រតិកម្មការញុះញង់ឯងជាងការគាត់ជាការបញ្ចេញមតិខុសគ្នាទៅលើបញ្ហាមួយគេមិនអាចទៅចោទប្រកាន់អ្នកនយោបាយអ្នក
ในเรื่องไทยปัญหาปปอนจะกรมยืมมาจำนวนปริญญาอันนี้ยืมเงินเชื่อสมัยจุดมาจำนวนจะเอาที่ท่าเชื่อสมัยจุดระบบคณะปัญญาใบเชื่อมันใจระบบคณะปัญญาใบเอาเงินเด็กกัดตุกเรื่องคณะปัญญาใบเรื่องเงินใบยอดมันจะได้ทอเลยมันนี่จะปัญหานะนี่ยืมมีใบติดลูกคนปัญญาวิพีธาสิ่งใดสนาจุบับนี้ บางขมิ้นกาไก่ปลายปีรอดสพีได้มีนสำเร็จพิจารณาดูทีลูกท้าจีอุปกรณ์อยู่บ่ายระบบคณะปะกรมปุ่งกรุบกรองอำนาจฉบับนั้นจะกระทบการมีส่วนของการถือถ้วยเอาดับปะไปแข็งดับปะมาปุบเฉยนั้นคือเรื่องหนึ่งเนี่ยถ้าในขนมสถานเก็บมวยได้เกี่ยงในส่วนของการชกปะหรือก็มีให้กับกอดจิตปะปอลขับวัชรนักเรียนทำใจอยู่ในทัวร์กับกุบเฉยมีทำใจอยู่ทัวร์ให้จับปะปอลแล้วนักเรียนปะปอลจะนั่ง โจมกุบเจนไฮกิตการคณะปะในมีกำลังโยบายฟูเจนไปผ่าภัยที่นี่นะลูกกุลปัญญาดังติดหางดำเนินการบอชนาทมุ้ยได้ประพฤติโดยสไรตรมตรึงยุติโทรรัฐบาลตรึงบังการฉบับอย่างติดจุดนุ่นปีคือฉบับบอชนาทนั่งฉบับสไรปีคณะปะนโยบายเอาไปบ่าวตีลี่ปีสไรพีบัญชีมิติสุดฟื้นนโยบายเอาไปมีดำเนินภาพศาสตราจารย์เจสันนโยบายลูกโซจันท ถ้าบ้านเลือกแรงท่าสกดิสนาฉบับนี้บ่าวขมิ้นกาไก่ปลายตีโลกวิพีธาหนึ่งมังกรมีนกาใบบาดขีดพ้องหนึ่งมังกรหันอิพย์ดอลปิจิตุปไตดอกขมิ้นเชยในกัมพูชีโลกโซจันทาเลือกแรงเตียธากระไดโลกวิพีแบบนี้ได้โลกท้ายุงจะเลือกปปอนตลากาปีนี้มันไอกรีสถัดในกรอมสปีดเนี่ยการอำนาจหนึ่งมวยเป็นเตี้ยโลกท่าเนี่ยนโยบายขมายปัจจุบันมันเจ็บปราบพระวัปปะทอจะเจคณีโรคดำนอสไร หาจ้างแต่ยกเรื่องบุกกลวีประหารนี้นั่งเรียบปวกนี้เธอเอาสังคมใบใจลูกทากตาตึงนี้นั่งจุมรนเอาเมียนผิดพอยสุ้ยในกาใบบะเนียปีขงมุกยิ่งเมื่อเธอเปลี่ยนแบบฉบับในคณะปัญญาใบทำไมการแบบเปลี่ยนเมียนการแบบสไลด์เพียบบอกคณะปัญญาใบแบบนี้วิจิตรในนู้นได้ กับปงตาปัญหาการบัญชีมันบานดาวน์เลือกเพลินในวิจิตรปฏายนุตีเอาตักกันน่าจะโดยเฉพาะปงตาเตรียมเถื่อการรุมเรียกคณะบัตรได้จะได้คู่ประกวดเชิงจะสวดสาวนุตตะวันเชี่ยเชียงการเตรียมเถื่อการบัชนาวตาวจะไล่ตามตรอยจะติดทว่าตามอยากจะรับชนาวตาปฏิการบัชเชียประวัตินุกันเนี่ยไอ้กิเตวิจิตรสันนิยบายนั่งอภิบาลกิจโลกบันเดชจันทร์บอลบานวิพีประหะประหะได้ท่าฉบับทำไมนี้มันบานบ่าวตุลีปีลมโฮสไรพีบัญชีมิเตนั่งกาประกวดเชิงดาวิสมาผิวขณีบายประเชียตุปไตนุตีโ
Bạn lúc này nếu sắp chỉ tìm mệt rấy, muốn là mình chọc các vị trí bỏ ra mình phê lượng nghề cho robot VOD, khi nhóm xông xung khai bỏ ra mình xong khăn đối tỏ tư. Nếu bất ngay bột ní, sẽ là ở thổ bán bác sau nà cả xua đánh đào muối, lưu cả ở đây sẽ các mạch chôn mà nét nơi đồng bọn bằng có, đói tù là cả thá, nâng bỏ cả xa đề cả nơi trong khai công phẹt hàng mục ní. Các loại bị bệnh chọc xa và đá cá, sẽ các mặt chân bằng có, đai công phụng chọc khung luôn rụp nốt. Ba năm biểu níu ở rạc thạp bị báo, cổ rốt sệt rồi bóc bù rốt, nâng công chặt tục bộ kỳ chia sạch trấu, đảm bây bằng hành thà luôn chìm mì đất nòm lọ rồi bóc Campuchia. Lúc này nên sạp chỉ tìm mệt rấy, chấm nay ai bỏ ra miền mùi tiết, các loại bị miền cả cái tùm rung chia bằng tốp, nây cá ạ nụ vọt và chia thập tay nơi thân nạc ra một chiếc, hai khả nạc cá bỏ chân nọt không sẵn cạt án át tị buôn, căn tài khật chật một đoàn nụ, rọt tha bị bà ban xâm rạch tùm lẹ cá đọc xài vì viết rọt bà, rồi viên người nâng rọt, từ căn thân nạc ra một luôn, đòi lước làng thà đảm bách bằng cản chùm nước tục chật rồi bỏ chia bộ rọt, từ lưu thân nạc mù lật thàn. Tôi chỉ dặn ná, xâm rạp nẹ chùm niến, dô thà vì thế nà kà ní, cứ xa rọp tạm từ sức đấy, tại các ạ nụ vọt ác bởi chồm nâng ca lùng bạc trả ơn. Bạc lục nè nếm sạp chỉ tìm mệt rấy, các vị trí bỏ ra mình phê là nghị trở bóng vì dấu đi, đại bán xài chút lục nè nếm sạp nập bì ní, chọp tát bần này. Khi nhóm bát nạp sập hiếp, rùm tàng xa hạ cà rây tàng ốc, xôm ọ cùn, nâng xôm chùm rịp lìa.